ក្តីស្រឡាញ់គួរតែចូលមកធ្វើឲ្យអ្នកនរគ្នា grow ធ្វើឲ្យអ្នកនរគ្នាអភិវឌ្ឍរីកចម្រើនជាងមុនមិនមែនធ្វើឲ្យអ្នកនរគ្នាអន់ថយឬក៏បាត់បង់ភាពជាខ្លួនឯងទេអ្នកនរគ្នាគឺ79%អ្នកដែលធ្លាប់មានស្នេហាគាត់ដឹងតែធ្លាប់ជួបអារម្មណ៍មួយហ្នឹងឬក៏ធ្លាប់ face មួយរឿងអស់ហ្នឹងហើយអ្នកនរគ្នានិយាយទៅចំណុចទី1ស្រឡាញ់គេម្នាក់ឯងណាគេដាក់ធ្លាប់ហើយចំណុចទី2វិញស្រឡាញ់គ្នាសុកសុកមកខាងទៀតប្រែប្រួល feeling can fade អ្នកនរគ្នាទោះបីនៅក្នុង relationship មួយដែលប្រើពេលយូរមកក៏ដោយអារម្មណ៍តែងតែប្រែប្រួលជានិច្ចអ្នកនរគ្នាចំណុចទី3វិញតងជាមួយនឹងពេលវេលាអ្នកនរគ្នាខ្ញុំមិនដឹងថាអ្នកនរគ្នា believe in wrong time or right time, right person, wrong time ស្អីហ្នឹងខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំគិតថាវាជារឿងមួយដែលគួរឲ្យ sad ដែរដែលខ្ញុំធ្លាប់ជួបគឺយើងជួបមនុស្សដែលយើងជួប right person in wrong time ហ្នឹងអ្នកនរគ្នាមានន័យថាម៉េចមានន័យថាយើងជួបមនុស្សដែលយើងស្រឡាញ់យើងចូលចិត្ត okay នៅមួយគឺសប្បាយចិត្តហើយប៉ុន្តែមួយខាងទៀតគេអត់ទាន់ ready ក្នុង relationship មួយហ្នឹងនិយាយទៅស្នេហាអ្នកនរគ្នាវាមិនមែនត្រូវការតើមនុស្សដែលត្រូវឬក៏ right person តែមួយឯងវាត្រូវការ moment មួយដែរ right person with right moment អ្នកគ្នាពេលហ្នឹងត្រូវតែដើមទៅគ្នាស្នេហាហ្នឹង okay ហើយចំណុចទី4វិញយើងស្រឡាញ់មនុស្សដែលគេអត់ស្រឡាញ់យើងអ្នកនរគ្នា a little bit sad ហើយប្រភេទប្រភេទអារម្មណ៍ជឿចាប់នេះរៀងធ្វើការពេលរៀងយូរដើម្បីកាត់ចិត្តហើយចំណុចទី5វិញ people change ម្ខាងទៀតគេបានអភិវឌ្ឍខ្លួនដើរដល់ចំណុចមួយទៀតដែលចំណុចហ្នឹងលែងមានវត្តមានរបស់យើងឯងវាជារឿងធម្មជាតិវាជារឿងធម្មតាទេអ្នកនរគ្នាដែលគេដើរដល់ចំណុចមួយដែលលែងមានវត្តមានយើងក្នុងបេះដូងគេក្នុងផ្លូវរបស់គេហើយគេប្រែប្រួលហើយហើយពេលហ្នឹងយើងក៏ស្រាប់តែទទួលបានអារម្មណ៍មួយដែរគេ ignore យើងគេលេខដូចមុនណាមានតែយើងឯងដែលដឹងពីគ្នាច្បាស់អារម្មណ៍ហ្នឹងហើយចំណុចទី6អ្នកនរគ្នា6ហ្នឹងគឺក្តីស្រឡាញ់ណាបាំងយើងពី red flag ទាំងឡាយហ្មងនិយាយទៅវាប្រហាក់ប្រហែលជាមួយនឹងពាក្យថា love is blind ណាអ្នកគ្នាស្នេហា shouldn't blind អ្នកគ្នាយើងគួរតែមើលឃើញពី disrespect ពីទង្វើរបស់គេមកកាន់យើងណាទង្វើដែលមិនគប្បីមកកាន់យើងអ្នកគ្នាយើងអត់គួរ like អើយក្លៀនឆ្ងាញ់ស្រឡាញ់ល្អចង់ red flag លើកទង់ជាតិសលើកទង់ជាតិក្រហមមកចាក៏នៅតែឈ្មោលទៅដែរអ្នកគ្នានិយាយទៅ love shouldn't blind អ្នកគ្នា។